ណាដែលរៀនមាននេះគឺយើងចូលរៀនវិធីរាប់វិធីរាប់មនុស្សវិធីរាប់ចិត្តនៃយុគលបុត្រពីព្រោះកលបុត្រដែលមានអាយុមិនទាន់គ្រប់20គឺក្នុងខណ្ឌកៈបងឲ្យគិលីធោគ្រប់ក៏ប្រៃធ្វើធ្វើតាមសំគូលអង្គរទីទូអីព្រោះក្នុងសិក្ខាបទព្រះអង្គទ្រង់បញ្ញត្តិរួចហើយអូនអូនវេសអូនវេសតេបសាំងក៏កលាំងឧបសម្បាសូមតិចមកមែនបាទចិត្តជាយោបណាភិបោអូនវិសតេបសាំងនោះពកលាំងជាណាហ្នឹងលើកកណាតិចមកសូមតិចមកមិនស្ងាត់ដែរលើកកណាចាណាចាប់ទុំនោះលើកស្រីនេះនឹងផ្លៃដែរពីរលមកបាទចិត្តយៈណាកន្លែងយោបណតិកោអូលវិសតៈបសំយោបណតិកោអូលវិសតៈបសំពុកលំសំបត្តិចិត្តអូនរួយណាឥឡូវចូលសច្ការម្ដងចាំរំលឹកមកក្រោយពីមុនដល់មិនដល់ថ្ងៃទៅដាក់កោរឡាឡងមិនថ្ងៃអត់ឃើញទេដើម្បីចូលទៅដល់ជាណនីយុគលបុត្រត្រូវរៀនរាប់រាប់អាយុបែបបែបក្បួនហោសិនណាបើយើងចេះរាប់បែបក្បួនហោហើយបើយើងទៅជាណនីតាមបែបអតកថាដើម្បីអាយុគលបុត្រហ្នឹងមានអាយុបេញដៃដើម្បីឧបសម្បទាព្រោះប្រសិនណាបើអាយុមិនត្រង់ខ្វះតែមួយថ្ងៃមួយម៉ោងក៏ដល់ក៏ឧបសម្បទាអត់បានដែរហើយការកាត់សំប្រតិបត្តិគាត់អបជាបាចិត្តវិជ្ជាចឹងកន្លែងនេះគឺប្រយ័ត្នប្រយោជន៍មែនទេចំពោះអ្នកដែលមានអាយុប្រហាក់ប្រហែលតែ21 22ហើយវាបរិបូរយើងមិនបាច់ព្រួយបាច់អីទេចាក់ពីដើមជាច្រើនគឺកំណត់យក21ទៅគាត់ខ្ជិលគិតតែខ្លះគឺអត់ដល់20គាត់20គាត់គឺឧបសម្បទាតែម្ដងអញ្ចឹងបើយើងជាណានពោកអត់ពេញខ្វះតែមួយថ្ងៃក៏ប្របានដែរឥឡូវរៀនជាណានបែបហោហ្នឹងណានេះជាក្បួនហោទេមិនមែនយើងមកទស្សន៍ទាយទេគឺយើងមករៀនរត់តែចាំយើងទៅរត់តាមបែបអត្តាវិធីរត់បាតដៃគឺមានតាមប្រកដឹងមកមាន3ប្រភេទតែគាត់ក្នុងបណ្ដា3ប្រភេទគឺថាពេញអាយុម្នាក់ជាប់តាមខ្លួនរហូតតាមតើនេះច្រើនជាងគាត់ពីរទៀតមានមុខស្មានបន្តិចអូនប្រុសកណាត់ចេះតែខ្លួនមួយចម្លាយទៀតយ៉ាងវិធីទី1នេះសំភារដំបូងគាត់នឹងចូលចេះរត់អ្នកមានរូបត្រូវបើបាក់ដៃស្ដាំទាំងអស់គ្នាបាក់ដៃស្ដាំតើទៅឆ្វេងបានចំណាំខ្លួនមើលទៅស្ដាំទៅប្រែស្ដាំទៅបងមកពីកណាលមើលខ្លួនអាចស្ដាប់ទៅព្រះសិស្សក៏ស្ដាប់ដែរតែបងអ្នកចេះមើលព្រៃព្រៃព្រៃបាទតែខាងនោះក៏បានតរប់បើកការស្ដាប់របស់គ្នាចរត់ទុំសិនទុំគឺជ
ិចាប់ពីនេះមកគុំក៏បានពីនេះមកក៏បានសំខាន់ពីកន្លោះមួយមួយប៉ុន្តែសម្រាប់មេរៀនដំបូងគឺចាប់ពីនេះមកទៅតាមក្រាំណាកូនដៃនេះមានកូនដៃហើយស្ដាប់លៀនបានតែនាងតែស្ដាប់មកមើលហើយឡើងពីកូនរៀងមកណាស្មាងនោះណាចាខ្នងឥឡូវឡើងពីកូនមកខ្នងចាប់ទៅតាមនេះខ្នងកណ្ដាលនេះខ្នងលើអានេះចុងរៀងទីមើលអាខ្នងខ្នងកណ្ដាលនេះគឺរកទុំ10ទុំ10រួចហើយយើងផ្លាស់ត្រឡប់ខ្នងខាងលើមួយចោលគឺត្រូវកុំភ្លេចត្រូវត្រឡប់មួយចោលហូបត្រឡប់មួយចោលយើងរកមកមកទុំ20ពីបាត់ឡើងមក20 20អាកន្លែងចុងរៀងមួយនេះត្រូវត្រឡប់ចោលមួយទៀតត្រឡប់មួយមួយទុំនេះពី20ឡើងមក30 30នេះគឺកណ្ដាលរៀងអារៀងវែងពីគេកណ្ដាលខាងរៀងវិញកណ្ដាលស្រីកណ្ដាលកណ្ដាលនេះអានឹងហ្នឹងរៀងតាមទៀតនិយាយអមើលទៀតទៅអ្នកស្ដាប់ទៅអត់ថាអានេះនេះមិនស្រីទីមើលចាប់ពីរៀងកូនដៃទៅមុនរៀងកូនដៃរត់ទុំគឺគេឲ្យរត់ពីខាងខាងកណ្ដាលទៅនៅឡើងពីគាត់មកដល់ក្រោយហ្នឹងនេះរត់ទុំ10ត្រឡប់អាខ្នងលើមួយចោលយើងចូលមកដល់ចុងរៀងកូនដៃម្ដង20ត្រឡប់អាចុងដៃមានរៀងដៃមានណាចុងនេះមួយចោលយើងចូលមកដល់ចុងរៀងដៃកណ្ដាលពោះជាងគេហ្នឹង30ចុង30ហោះពីដៃកណ្ដាលមកយើងត្រូវត្រឡប់ចុងរៀងចង្អុលចង្អុលខ្មោចហ្នឹងចង្អុលយើងឃ្លាយមកដល់អាខ្នងលើហ្នឹងបោះទៅចុងមួយហ៎តោះត្រឡប់មួយមួយចោលបោះខ្នងលើនេះកំអល់ហ្នឹងយើងប្រាប់ថាជិះគុំ40ហើយចុះពីហ្នឹងមកអាខ្នងកណ្ដាលដល់ត្រឡប់ចោលយើងធ្លាយមកដល់គល់កំអល់ដៃដំណងគុំ50ហោះពីគល់កំអល់ដៃត្រូវបោះត្រឡប់អាគល់ដៃកណ្ដាលចិត្តយើងមកដល់គល់ដៃញៀនគុំ60តែពេលចិត្តឡើងមកកន្លែងដល់ទីវិញអាខ្នងកណ្ដាលនៃកូនដៃយើងរកមាញ់ចូលមកគុំចិត្តយើងរកចិត្តអញ្ចឹងចិត្តរបស់វាជាន់គ្នាទៅមួយទៅមកកន្លែងត្រូវជាន់គ្នាព្រោះយើងរកមកដល់នឹងដល់ទៀតអាចិត្តប៉ែគឺត្រូវត្រឡប់អាខ្នងដៃលើនៃកូនដៃចូលមកដល់ចុងចិត្តប៉ែអញ្ចឹងប៉ែទៅផុតមកលើហើយកន្លែងលេង20មាញ់អញ្ចឹងវាជាន់គ្នាឡើងដល់ចុងរៀងកណ្ដាលដៃមកកៅផ្លោះចុងចង្អុលមួយចិត្តមកដល់ខ្នងខាងលើនៃចង្អុលនេះប្រហែល100ទាំង100វាត្រង់ជាមួយនឹង40ណាទាំងលេខជាន់នេះគឺ10ជាន់នឹងចិត្ត20ជាន់នឹង8 3ជាន់នឹងកៅ40ជាន់នឹង100តែចំពោះហូបទាំង5អត់មានជាន់អីទេមកបានកណ្ដាលដាក់អញ្ចឹងមួយទៀតអាបាត់ដៃមួយទៀតឲ្យខ្លួនតែចិត្តឡើងរបស់មិនចិត្ត8 9 100ណាជំនាញទី1គឺយើងប្រកចេះរាប់ប្រកផ្ទុំអញ្ចឹងចេះរាប់ណាមិនបាច់មើលរូបឲ្យមកត្រូវឲ្យទៅត្រូវប្រឡោះតែប្រឡោះណាមិនរាប់យុគពេកផង10 20 30 40 50 60 70 80 90 100ណាវាបើឥឡូវចេះរត់ទុំណាណាចេះរត់ទុំហើយយើងមករត់ឆ្នាំម្ដងនេះអត់មានរត់ណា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 
គុំនេះទៅគុំនេះទៅតាមតាមពលពលទៅតាមពលពលរອບឆ្នាំរອບឆ្នាំគឺគេឲ្យរອບឆ្នាំបច្ចុប្បន្នមកទៀតឆ្នាំបច្ចុប្បន្នជាឆ្នាំអីរອບឆ្នាំរបស់នេះឆ្នាំចោមែនទេអត់អត់ចូលដល់គល់ទេឆ្នាំចោប្រសិនណាមួយឆ្នាំបច្ចុប្បន្នឆ្នាំអីគេឲ្យរອບពីគល់នៃចំអល់ដៃខ្មោចខ្មោចពីគល់ទេមួយគល់ចំអល់ដៃដល់គល់ចំអល់ម្រាមដែលបន្តពីមេដៃទៅគឺវាទេឲ្យតែឆ្នាំបច្ចុប្បន្នគេឲ្យរອບចាប់តាំងពីគល់នៃម្រាមចំអល់មករួចហើយគល់នៃដៃកណ្ដាលដាក់ខ្វែងគឺបានន័យថាត្រូវចន្លោះចោលមួយចន្លោះចោលមិនបាច់រອບទេមានចន្លោះតែមួយណាកន្លែងផ្សេងអត់មានចន្លោះទេអកោដាក់នាងដៃនេះក៏ត្រូវហ៎កោកូនដៃនេះក៏ត្រូវហ៎ហើយឆ្នាំទាំងអស់ឆ្នាំឆ្នាំនៃកូនម្រាមនេះគឺត្រូវហ៎ដល់ចុងអញ្ចឹងហើយមកដល់ម្រាមនាងដៃនេះគឺយើងរកយកទៅចុងនេះកុំកុំរកនាងដៃឯងដៃកណ្ដាលក៏រកទៅចុងដែរតែម្ដងដៃរបស់រកទៅចុងហើយចុះមកក្រុមឆ្នាំទាំងអស់ណាំដាក់លើណាក់ដាឬឲ្យម្ដងដល់កូវីដឥឡូវកណាឧទាហរណ៍ឆ្នាំកណាកណាកើតឆ្នាំប្រកាសខ្ញុំយកទៅធ្វើអំពើកណាកើតឆ្នាំប្រកាសហើយឆ្នាំបច្ចុប្បន្ននេះជាឆ្នាំចោចឹងចាប់ដើមរាប់តាមរូបធានណាមើលរូបធានទៅរាប់ពីចោគឺនៅកូចំអោមានដៃខ្មោចតើប្រកាសនៅណាអ្នកមកឆ្លោះតាមមួយប៉ែងម្រាមដៃកណ្ដាលចោចចោនេះគឺថត់ដល់ត្រង់កូនដងម្រាមម្រាមដៃខ្មោចឬហើយកូនគឺយកគម្របអាម្រាមដៃកណ្ដាលឯងមករកកូននេះនេះដៃមកបាញ់នេះមកទេរកណាកូនឲ្យជូតអីមកកូនកូនដៃមកទេតាំងនេះទៅជូតទៅក៏អត់មានអីត្រូវច្បាស់ទេរបស់តាប្រៃនេះមើលទៅចាំទៅណាតកុលជូឆ្លៅខាថោរោមសាញ់បំនីបំណែវោរកាចឹងរកាមកជន់គ្រាកន្លែងចោលនឹងដែរឃើញណាសម្រាប់ឆ្នាំកណាតែឆ្នាំនេះមានយុអាចថត់ដល់មកបំណែដល់បំណែដល់ថាបានតែឆ្នាំកណាមកដល់កន្លែងជន់គ្រាពេញដែរទេបានថាដាក់ដែរថាត្រង់កុលចំហដៃនេះត្រូវរកជន់គ្រាពីរដងកុំឲ្យក្រែងថាអូកន្លែងនេះចោលវិញហើយយើងមកកន្លែងរកាវិញទៀតក៏ត្រូវទៅដែរអត់មែនទេទៅតោងហើយវាមានក្បួនផ្សេងទៅនឹងទៀតគេរាប់ទាំងអស់មកគេរាប់មិនចេះហើយមិនចេះទេទាំងអស់អត់មានចន្លោះតែក្បួនកណាដែលកណាពលរៀននេះគឺកណាប្រើក្បួនងាយដែលកណាស្គាល់ប្រើតាំងពីតូចមកតែចេះស្គាល់ហើយចេះនិយាយបាត់តែខុសទេទៅនៅលោកជាខាងតើក្នុងកោអីទៅញោមនេះគាត់បញ្ចុំខាងក្បួនហោក្បួនអីហ្នឹងណាគេក៏ចេះតមកនេះរកាកណាថតមកក្នុងគោលគោលណាជាន់មានជាមួយចោដែរគឺគោលចំអល់នៃម្រាមដៃខ្មោចតើគេរកយ៉ាងម៉េចឲ្យដឹងថាអាយុកណាហ្នឹង20 26គេព្រោះរកាយើងរៀនស្ទុំហ្នឹងម៉េចដើម្បីឲ្យដឹងអញ្ចឹងថារកាវាមានរកាស្ទុំ10ទុំ20ទុំ30ទុំ40ទុំ50ទុំ60ទុំ70ទុំ80ទុំ90ទុំ100ណា
តែការដូចនេះណាប៉ុន្តែអត់ដូចនេះទេអ្នកខ្លះទុំយុគ10ជាអ្នកខ្លះអាយុលើកណាថា30ជាអញ្ចឹងទៅតែបើកណាគឺថតទុំ20អញ្ចឹងចង់ដឹងថាកណា20ប៉ុន្មានគឺយើងត្រឡប់ទៅរកអាមិនទេនេះអាទុំនេះ10 20អញ្ចឹងយើងចាំច្បាស់ថាទុំ20គឺនៅលើចុងកូនរៀនដៃចាំប្រែនេះច្បាស់ហើយយើងក៏សិក្សានៃការវត្តចំនួនអាយុវិញយើងរាប់ឆ្នាំគឺយើងរាប់ពីកុលនិងមករហូតយើងមកតែនេះត្រាស់ញើកៅឬក៏បណ្ដោយបណ្ដោយញើកណាណាឆ្វេងអត់ស្គាល់ទេចេះបើយើងរាប់តកុលជុំឆ្លងហ្នឹងគឺបណ្ដោយតែនេះញើកៅចាំប៉ុន្តែនៅពេលដែលគេរាប់ចំនួនគឺគេរាប់ប្រចាំទៅនឹងនីលការវិញបាទអើអូខេមានធំពេកបើគេរាប់ចំនួនឆ្នាំគឺគេរាប់បណ្ដោយទៅនឹងនីលការតែប្រសិនណាបើគេរាប់ចំនួនអាយុគឺរាប់ប្រចាំត្រនិចនីលការវិញហើយដោយកណាមិញអានេះគ្រាន់តែដឹងបាច់ទេ1 2 3ហ្នឹងមកនេះហ្នឹងកណាមិញអឺប្រការរបស់កណានោះនេះហើយខ្ទង់20របស់កណានោះនេះណាអញ្ចឹងមិនមែនឲ្យរកតូបបណ្ដោយទៅយកគ្នាកណាទេរកប្រចាំនេះ20នេះម៉ាស់ទី1ទី2ទី3ទី4ទី5ទី6ណាទី6តែមកថាយុគកណា20 21តោះនេះតំឡើងដល់តោះអឺអាខ្វែងនេះគឺហាមរាប់ចំនួនឆ្នាំនេះចោគោលគឺយើងផ្លាស់ហាមប៉ុន្តែរាប់ចំនួនគឺគេរាប់ទាំងអស់រាប់ចំនួនគឺគេរាប់ទាំងអស់អត់មែនខ្វែងទេគំច្រឡំគឺច្រឡំមកខ្វែងហ្នឹងបើថាបើយើងរាប់ចោគោលមកអានេះត្រូវខ្វែងអត់តំណត្រឡប់ចោលត្រឡប់ចោលនេះគឺត្រឡប់6ទៀតគេថារាប់ដល់ចឹងមកដល់ចោលគល់ជួឆ្លងរហូតដល់រកាដល់ជុំនេះវិញគឺថាចង់បានរកាមកដល់ចោលវិញចោលដល់នេះវិញអារាប់ជុំទី2គឺអត់មានត្រឡប់ទេគឺត្រូវរាប់យកតែខ្វែងនឹងអត់គឺច្រឡប់តែម្ដងគាត់ចំណាំតែត្រឡប់ម្លេះនេះចឹងគេមើលខ្ទង់អញ្ចឹងហើយឧទាហរណ៍យកផងណាមួយផ្សេងទៀតមកដល់អងឆ្នាំអីត្រែឆ្លៅឆ្លៅឆ្លៅឥឡូវយើងមករាប់ពីឆ្នាំបច្ចុប្បន្នមកចកុលជូតឆ្លៅឆ្លៅនេះខ្ទង់10ឬខ្ទង់20 20 10 10កណា20 10 20តែនេះ20សួយទេតែសួរខ្ទង់ខ្ទង់10ទៅអាយុកាលណាទៅអាយុបានថា20ឆ្នាំឆ្លងដែរទៅ10ឆ្នាំឆ្លងប្រាក់ទៅ20ឆ្នាំឆ្លងទៅ30 30ជាចង់សួរអញ្ចឹងមិនសួរតើនេះទៅអីទេ20 20 20អញ្ចឹងយើងរាប់មក10 20 20ទៅលើចុងដៃទៅរាប់មក20 21 22មិនទៅក្រោយវិញទេចាបច្ច័យបច្ច័យចំណេញជាលកាពេលយើងរត់ឆ្នាំសកលជុំឆ្លងត្រង់បណ្ដោយចំណិតមានលកាត
ពេលយើងរកតែដឹងថា20ម៉ាងដល់ប្រមាណរកប្រចាំខ្លួនឡងផ្សេងទៀតអង្គណាផ្សេងទៀតរោងណារោងរោងចកូនជូនឆ្លងខាងខុសរោងរោងណាម៉េចហើយទុំដប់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 ណាម៉េចនៅពេលជាងនោះយើងរកប្រចាំវិញដប់10 11 12 13 14 15 16 17 18 19ត្រូវអត់19ខ្ញុំកែជាមួយ4ហោះឥឡូវដល់នេះណាខ្ញុំឲ្យនេះរោងយើងណាម៉េចហើយរាប់ពីមក1ខ្ញុំ10នេះ10ខ្ញុំ10តែ11យកនេះ10 11ពី13 14 15 16 17 18 19 19កណ្ដា19ដែរ19ណែ18រួមមិនគេដឹងថារោងខ្លះបោះរោងខ្លះអានេះយើងដឹងនឹងស្មាតហ្នឹងដែរមិនមែនដឹងចំនួនស្រេចទេស្រេចលើស្ទុំតែថាវាមិនដែរមកស្ទុំខ្លួនឯងមិនដឹងថាចិត្តអញស្ទុំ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 ដែរវាប្រាប់ថាមិនដឹងតែខ្លួនឯងដល់ប្រមាណ20ប្រមាណតែគេអត់ដឹងទៅយ៉ាងណាសំខាន់ត្រាប់ដឹងស្ទុំផងបើមិនដឹងស្ទុំរាប់មិនចេញព្រោះស្ទុំវាច្រើនរាប់ទៅតិចក្រឡំចំនួនរបស់គេ30 40ណាទៅជាង50ជាងគោ8ណាគោ8ទៅទៅបងឥឡូវយើងយ៉ាប់តែឆ្នាំរោងចឹងបើនិយាយពីស្ទុំ8វិញឥឡូវ8 8ប៉ុណ្ណាទេអឺក៏8ប៉ុណ្ណាដល់ដល់បាទអឺតែយើងរាប់ហោះទុំ8 8 8 8 1 8 2 8 3 8 4 8 5 8 6 8 7 8 8 9 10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  81 82 83 84 85 86 87 88 89 90ទីនេះក៏មកកណារកដៃរបស់វិញខ្លួនឯងចោលខ្លួនចោលខ្លួនទូឆ្លងខោអត់ព្រមបាក់ពី3 4 5 6 7 8 8 10 8 5 6 7 8 9 10 10 10 10 10 10 10 10ខាងត្រង់នេះកៅកៅមួយក៏ទុំកៅទៅកៅមួយមកកៅបច្ឆេយថា10 20 10 20ដូចឆ្នាំ3 4 5បច្ឆេយត្រូវកៅមួយហ្នឹងទុំកៅកៅមួយ8កៅមួយ3រោទុំមិនទេតែបើកៅរកប្រចាំមកកៅមួយហ្នឹងបង
ខ្ញុំចង់ទៅមុខអា8មិនបងមិនចេញលើកចំនួនចោលពេកតែតើលើកមកໃຄ1 2 3 4 5 6 7 8 9 10 11 12 91 8ຢູ່ໄປເດີ້ຄືຕ້ອງແມ່ນຫຍັງມັນຕົງມັນບໍ່ເຈັດນີ້ນະໂຕໄປคณะที่ฮอเจ๊กระดาษดันนะ
ុតវាណែរៀងរកទីគូនគេគូនព្រឹកតែអរេមែនគូនគេទេគេនិយាយគូនគេទៅអរេនេះក៏ទៅហោថាគេមិនមែនរាប់បុតចុះគេថាកណាទៀតអត់ឃើញ26ប៉ុន្តែបាន26ទៅយកមកជាអាយុពលរដ្ឋយកត្រឹម25នេះអោអ្នកអាយុ20រាប់ឃើញ20ប៉ុន្តែគេមិនយក20គេយកត្រឹម19មូលហេតុគេបានយក19ព្រោះគេថាកណាពលរៀនចាប់តាំងពីថ្ងៃចាប់មកដល់ថ្ងៃសុខបើយើងគិតចំនួនឈ្មោះវា1 2 3 4 5តើបើគិតចំនួនថ្ងៃពីចាស់ដល់អង្គាមួយថ្ងៃមែនទេពីពេលដល់ពុទ្ធពីថ្ងៃពីពុទ្ធដល់ព្រះ3ថ្ងៃពីព្រះដល់សុខ4ថ្ងៃចឹងបើគិតពីថ្ងៃមាន14ថ្ងៃណាគេមកមកណាថ្ងៃថ្ងៃតែបើគិតគិតពីឈ្មោះវាមានអត្តកម្ម1 2 3 4 5ទៅគិតជាចំនួនថ្ងៃវាបានដែរតែ4ថ្ងៃទេម្ល៉េះបានអាយុយើងរាប់ឃើញ20មិនឲ្យយក20ទេយកឲ្យយក19យក19បើរាប់ឃើញ30យើងរក29ទៅនេះយ៉ាងហោចមករាប់ជាអាយុគាត់គាត់ក៏យើងយកអាប្រកបគាត់នេះក៏រាប់ខាតខូចប្រទេសខ្វះប្រទេសមួយឆ្នាំទៅទីយុគឆ្នាំថោះរាប់ឃើញ20តែក្បួនហោចគេថា20ទេតែក្បួនជាក់នេះយុគគាត់ហើយយកតែ19ទេ9 10 5ដែរមានអីលុបទេ Here is នេះមានអីលុបចុះគេណាចាក់គាត់ហោរយៈពេល4ថ្ងៃចំនួន5ថ្ងៃចំនួនឈ្មោះវា5ទេហើយហៅដែលនៅឧទាហរណ៍គេឲ្យគាត់អានតិចមើលអានតែមែនកាន់ហ្នឹងគាត់ថាណាទៀតណាអានគាត់មកទៅរកមាននាមថាគាត់ថាកតាការរស្នាអស់មកបានកើតការសិលឯកសារពុទ្ធសករាជ2543អាយបច្ចុប្បន្នកាលឥឡូវនេះជាថ្ងៃ15កើតខែអាសត់ឆ្នាំចរសង្ករិទ្ធសាស្ត្រពុទ្ធសករាជ2562សំណួរសួរថាតើកុលបុត្រនោះមានអាយុប្រមាណប្រសិនបើកុលបុត្រនោះដល់ឆ្នាំទី19ឋិតក្នុងខែណាទើបអាចពោះបានបើយើងយកក្នុងផ្ទៃ12ខែជាឆ្នាំបច្ចុប្បន្នប៉ុន្តែដែលទីហោមិញគឺកុលបុត្រនោះកើតក្នុងឆ្នាំនំផកកើតនំផកស្អីហើយដល់ការកើតខែអសុចដែរដល់ការកើតខែប្រកាសខែអសុចអឺគិតក្នុងផ្ទៃ12ខែណាគេមានវិធីគិតច្រើនបើសិនណាយើងនៅថា12ខែគឺ12ខែមកគិតបើសិនណាយើងនៅថា10យើងត្រូវយក10មកគិតគិតក្នុងផ្ទៃគិតចាប់តាំងពីព្រះសន្ធិរហូតដល់ប្រ
ូបឬកើតអញ្ចឹងគោលរបត់ហ្នឹងការកើតកើតឆ្នាំថោះ15កើតខែសុចហើយដល់ក្នុងស្ទី12ខែដល់មកដល់បច្ចុប្បន្នឆ្នាំចោលរត់មកទល់ខូប15កើតខែសុចវិញអ្នកហ្នឹងមានអាយុប្រមាណខែទៅប្រកបហើយអាចកំពស់ជាគោលរបត់នៅក្នុងខែណាអតលគូនេះឬក៏ខែលើគូនេះទៀតឬក៏អាចបោកពីគូមកវិញដើម្បីតែចង់សួរម្ល៉េះនេះត្រូវដឹងថាឥឡូវធម្មតាខ្ញុំណាស់ឲ្យគិតបែបធម្មតាសិនយើងកុំគន់គន់គិតថាអធិគមេឬក៏មកអធិគមេយើងត្រូវដឹងថាអតកតាឲ្យគិតបើថាយើងដឹងណាស់ត្រូវគិតប៉ុណ្ណឹងប៉ុន្តែខ្ញុំណាស់យកខែ12ខែយកមកគិតសិនថាគោលរបត់ហ្នឹងនៅក្នុងផ្ទៃដល់12ខែហ្នឹងបានប្រសូត២ខែបានប្រសូតបើគិតមកដល់បច្ចុប្បន្ន3ឆ្នាំថោះបើយើងរាប់ចំនួនហ្នឹងឃើញ20ម្នាក់20ប៉ុន្តែយើងយកត្រឹម19ទេយើងយកត្រឹមតែ19ទេ19ឆ្នាំ19ឆ្នាំនេះមិនតន់អាចឧបសម្បទាបានទេយើងត្រូវគិតខែទៀតតើបូកប្រមាណខែទៀតដើម្បីឲ្យគ្រប់មួយឆ្នាំម្ល៉េះហើយគោលបត់នេះក្រំដៅក្នុងផ្ទៃវា12ខែបាទមែនទេបើយើងមិនគិតជាក្នុងផ្ទៃទេមកដល់15កើតខែអាទិត្យមកតំគូវាគឺ19ឆ្នាំហើយណាមកតំគូវា19ឆ្នាំពេញប៉ុន្តែដោយសារក្នុងផ្ទៃ12ខែទៀតវាតូចជាងម៉ាក់19ឆ្នាំហើយ19ឆ្នាំហើយបូក12ខែខែ12ខែយើងកំដំបំលែងទៅជាឆ្នាំនេះ12ខែវាបានមួយឆ្នាំមែនហើយយើងមើលរូបហ្នឹងណាអញ្ចឹងចំណោអសត់អូយបាត់បាត់ទេសិនចាំអានេះអត់ប្រើការអាចបាត់បានមិនខែខែខែទៅនេះណានិយាយតាមអាខាបែបដំបូងសិនបាទអា12ខែនេះ12ខែបានកន្លែងណា12ខែនេះបើយើងកន្លែងពីឆ្នាំបានមួយឆ្នាំហើយណាមួយឆ្នាំបូក19ចឹងបានន័យថាថត់ត្រង់អា15កើតខែអាសុចនេះគឺក្រោម20ឆ្នាំហ្នឹងណាក្រោមនេះក្រោមបាត់ក្រោមព្រោះបើគិតធម្មតាអត់គិតទៅក្នុងអត់គិតក្នុងផ្ទៃនៃមេតាទេតែ15កើតខែអាសុចនេះគឺឆ្នាំទី19ណែអ្នកកាលឆ្នាំអស់ម្ដងឆ្នាំចោតដល់ថ្ងៃ15កើតខែសុចនេះតើតែអាយុ19ឆ្នាំប៉ុន្តែដោយសារនៅក្នុងផ្ទៃ12ខែទៀតនៅក្នុងផ្ទៃ12ខែទៀតបងឲ្យអ្នកដែលកើត15កើតខែសុចឆ្នាំខុសនេះមកដល់15កើតខែសុចឆ្នាំចោតវិញគឺបានដល់ទៅ19ឆ្នាំ12ខែទេបាទឯងតា12ខែនេះយើងអាចបំលែងទៅបានមួយឆ្នាំវា20ប៉ុន្តែមិនអោយតើអោយ4អត់នឹងព្រៀបទេតែថារបាយ4ថ្ងៃ100ថ្ងៃ100ខែស្អាតអាចធ្វើបានតែជីកជំនាញដំបូងឃ្លៀទីមួយថាកថានិយាយអញ្ចឹងមិនតើអោយស៊ីសងរឿងស្អីទេប៉ុន្តែនៅមានលក្ខណៈពិសេសជាងទៀតណាខ្ញុំមានស៊ីសងផលសងទៀតណាមូលហេតុបានថ្ងៃ100ខែអសុចបានអាចធ្វើបានកណ្ដាលនិយាយមកថាតើ15កើតខែអសុចវា12ខែបូកទៅមួយឆ្នាំសំមួយ19វ
នោះគេថាបាន20ហើយ20គឺមិនពោះអាថ្ងៃ15ខែសុចិនដងទៅតែមិនដល់ខែ100ឆ្ងល់ហើយព្រោះអត់ពេញល្អណាអត់ពេញល្អគឺទៅទៀតថាថ្ងៃនេះ15ខែខែសុចិនដងទៅហោះទេស្មើនេះក៏ដល់ក៏មិនដល់ពេញថ្ងៃដែរចឹងមកថាខ្វះមួយនាទីមកហោះទៅបានហោះពេញថ្ងៃនេះក៏ទៅដល់ពេលណាបានហោះទៅពេញតែអរុថ្មីដែរណាចិត្តចិត្តអរុថ្មីដែរហើយអាថ្ងៃចែកថ្ងៃតើអរុថ្មីដែរចាប់បានចែកថ្ងៃថ្មីហ្នឹងតែតទៅពេលអាចិត្តភ្លឺចិត្តតោតំណឹងព្រះអរុនរះទៅពីពេញហើយឲ្យអរុនរះតែម្ដងទៅអាថ្ងៃថ្មីតែម្ដងទៅពេលអាថ្ងៃនេះពេញពេលបានគេឲ្យអង្គសង្ឃប្រទេសថ្ងៃ100 140នេះមិនតាន់បានស៊ីសងចំពោះខែខាតខែចំណេញទាំងឡាយទេតែគេនៅមានវិធីស៊ីសងទៀតស៊ីសងយ៉ាងម៉េចដល់គាត់តែចំណាក់ចាំទឹកកន្លែងថាពលរបស់ហ្នឹងមកដល់15ខែអសុចពលរបស់ហ្នឹងគឺមានអាយុ19ឆ្នាំ12ខែវិញមិនតាន់បំលែងទេទីគុំគេនៅមានខែដកខែអីទៀតនេះយកឲ្យគេលោកចេញក្រាទីសមាមាត្រឲ្យអកឹកមើកឹករយៈពេលដែលខាតចឹងធម្មតាក្នុងមួយឆ្នាំវាមាន12ខែតែ12ខែនោះបើខែពេញតតែក្នុងមួយខែវា30ថ្ងៃហ្នឹងណាប៉ុន្តែមិនមែនសុទ្ធតែ30ថ្ងៃក្នុងខែទាំងអស់ទេខែខ្លះមានតែ29ថ្ងៃបើចាំទៅតែអត់មានទៅសុរិយៈទៅទេនឹងគិតមើលប្រទេសថាទៅខែកដឹកខែកដឹកគឺខែពេញអញ្ចឹង30ថ្ងៃសម្រាប់សុខ30ពេញទៅដល់តែបើទៅខែនេះទៅសេឬក៏ដាច់14ហ្នឹងនឹងដាច់15ហ្នឹងខែ5ថ្ងៃបាទណាមកឲ្យគេរត់យកតាមចាទីចាក់ទុតិសកលបោសុខក្នុងមួយឆ្នាំវាមានចាក់ទុតិសកលបោសុខចាក់ទុតិសកលបោសុខ6ណា6បណ្ណរសៈបោសុខ6ចុះវាមានតាវាមានតាអេបណ្ណរសៈបោសុខ6ណាចាក់ទុតិសកលបោសុខមាន6ដោយសារអាចុងចុងខែចន្លោះមួយខែមួយខែពួកគេច្រើនយកតាចុងចុងនេះចាក់ទុតិសកបោសុខនោះវាមានក្នុងមួយឆ្នាំមាន6បានថាអបោសុខណាដែលថ្ងៃទី14គឺបានថាខែចាក់ទុតិសកខែខាងត្រូវបើយើងគាត់ចេះក្បាលបើយើងគាត់បោសុខតាមពេលខែចាក់តែកតិត្រូវពេញមួយខាងមួយពេញមួយខាងមួយយើងគ្រាន់តែមើលរូបនេះគឺថាកដឹកពេញមានកសែខាព្រោះដៃត្រឹមដបូនណាបោសពេញមានខាបកូនពេញចែកខាពិសាពេញចេះខាទាំងពេញមួយខាមួយពេញមួយខាមួយ12ខែហ្នឹងខាពេកកណ្ដាលពេញពេកកណ្ដាលនេះបានថា12ចែកទៅ2 6តោះគាត់អា6ហ្នឹងគាត់ក្នុងមួយឆ្នាំខាត6ថ្ងៃតោះណាក្នុងមួយឆ្នាំឥឡូវគេសមាមាត្រទៅថាមួយឆ្នាំខាតអស់6ថ្ងៃលេខ5គាត់
ដាក់ចេះហើយក្នុងមួយឆ្នាំកាត់អត់6ថ្ងៃចុះក្នុងរយៈពេល20ឆ្នាំកាត់អត់ប៉ុន្មានថ្ងៃ2 × 6 12ថាសូនមកតែ120ថ្ងៃណាក្រាំ20ឆ្នាំគឺខាតដល់120ថ្ងៃឥឡូវម្លែងថ្ងៃយើងអត់គិតកើតទេដល់ម្លែងខែទៀតម្លែងខែទៀតក្នុង30ថ្ងៃ30ថ្ងៃគឺមួយខែចូលដល់ពេល120ថ្ងៃឯង120ថ្ងៃឯងមើលលេខសូនទៅ30ថ្ងៃវាមួយខែគឺ30ថ្ងៃបន្តិច29ទេអត់ពេញទេត្រូវខាតហ្នឹងអញ្ចឹង30ថ្ងៃវាមួយខែ120ថ្ងៃវាប្រហែលខែចូល120គូន1ចែក30 12ចែក3បាន4ព្រោះសូននេះយើងសម្រួលចោលទៅ4ខែរយៈពេល20ឆ្នាំគឺយើងបានអស់4ខែខាត4ខែតោះណាឥឡូវយើងចំណាំ4ខែយើងបាត់ទុកកន្លែងណាមួយចំណាំតាមក្នុងរយៈពេល20ឆ្នាំរយៈពេល20ឆ្នាំខាតអស់4ខែដាក់គាត់ចំណាំហ្នឹងទៅទុកចាំស៊ីសងនេះឡើយនេះគ្រូអានិយាយពេលខាតឃើញហើយពួកវាមិនមែនដល់ពេញនេះណាទេបាចាំកដិគ្រូឲ្យគិតអញ្ចឹងតែបាទសូរិយៈកដិមកគិតគឺក្រំទៅយើងរកអាចដឹងគ្នាតែប៉ុណ្ណោះតែបើអត់ដើម្បីជានិយាយក្នុងរបបក៏បានមកបាចាំកដិបាទចាក់តែអឺយើងមិនមែនតែខាតទៅណាយើងមានចំណេញដែរកាលឲ្យចូលបាល់ឡើងចំណេញហ្នឹងដូចមិញយើងគិតថាខាតទៅណាឥឡូវចូលបាល់ចំណេញវិញអញ្ចឹងមិនមែនសុទ្ធតែខាតទៅទេយើងចូលដល់យើងមានចំណេញខ្លះដែរចំណេញគឺរាល់អតិកម្មហ្នឹងឯង3ឆ្នាំយើងហាក់មួយសមាណាទៀតចុះ3ឆ្នាំយើងលើកមួយខែហើយលើកមួយខែលើកមួយខែអត់ត្រូវលើកមួយខែ3ឆ្នាំលើកមួយខែ3 4ណា3ទៅទៅទៅកណ្ដាលរត់ហ្នឹងអង្កាលទី15ទី15 16 17 18អង្កាលឆ្នាំមេបូអាកាចោអង្កាលឆ្នាំមេលើកម្ដងម្ដងឆ្នាំចោលើកម្ដងទៀតចេះបានថា3ឆ្នាំក្រោយ3ឆ្នាំយើងកណិចបានយើងប្រើពាក្យនេះគាត់ថា3ឆ្នាំកណិចបានមួយខែមីក្រូដាច់ទៅជួយយើង3ឆ្នាំកណិចបានមួយខែចូលរយៈពេល20ឆ្នាំយើងចំណេញបានប៉ុន្មានប៉ុន្តែដោយសារ20ឆ្នាំនេះយើងចែកបាត់ដាច់ទេណា21បាទយើងចែក8ដាច់ពីព្រោះអីចាប់ពី18មកដល់19 14មកដល់20 2ឆ្នាំនេះអត់ទាន់លើទេតទៅ21អានេះហ្នឹងអាយុ21បានលើកអធិគមានបានមួយខែទៀតម្ល៉េះហើយអានេះគេអត់រាប់ទេគឺគេគិតត្រឹមតែអាយុ18ទេ
អពីឆ្នាំនោះអឺ18អពីឆ្នាំនោះត្រូវឆាចោលព្រោះវាលើកតែគំនិតអត់កើតតើគិត21អត់លើកកើតតែយើងគិតតែ20គិតលើកអត់កើតតែមកយើងគិតតែ8បាត់ពីឆ្នាំទេបាច់ដោយសារមិនទូអឺ3ឆ្នាំលើកបាន1ខែចុះរយៈពេល18ឆ្នាំលើកបានប្រហែលខែចា18ចា៎ពួកគុណនឹងចាយ1ចា៎បាន6ខែចុះដល់យើងបានចំណេញដល់16ខែរយៈពេល18ឆ្នាំយើងចំណេញដល់6ខែអញ្ចឹងយើងថា20ឆ្នាំតែម្ដងថារយៈពេល20ឆ្នាំចំណេញដល់16ខែអាខាត4ចំណេញ6យកមកស៊ីសងនេះមកដល់សងណា6ដល់4 12 2ខែ2ខែនេះគឺជាខែសល់ឬក៏ចំណេញចំណេញ2ខែឥឡូវយើងស៊ីសងគ្នាទៅយើងបាន2ខែមកសល់2ខែយើងទៅធ្វើអីគឺយើងយកមកបូកជាមួយនឹងអាខែក្នុងតេយើងមានស្រាប់ហ្នឹងយើងថាម៉េច15កើតតែ15កើតខែអាសត់យើងហ្នឹងគឺមានអាយុ19ឆ្នាំ12ខែតែបើគិតផលសងដែលបានចំណេញពីខែខាតនៅអធិកម្មាស2ខែនេះយើងមកបូកកន្លែងនេះវាឃើញចំនួនដល់ទៅអ្នកដែលថតមកក្នុងបច្ចុប្បន្នក្នុងថ្ងៃ15កើតខែអាសត់នេះគឺបាន9ខែបើថាមិននឹងមានអាយុ19ឆ្នាំ14ខែតោះនេះយើងកំណត់សម្ដែងពីឆ្នាំគិតចំនួនខែហ្នឹងតោះមក14ខែបើ14ខែដូច្នេះសួរថាចុះបើសំណាយើងគិត14ខែពីលើហើយមិនបាច់អីសង្ស័យរឧបសម្បទាថ្ងៃហ្នឹងក៏បានដែរព្រោះពីលើហើយលើដល់12ខែហ្នឹងណា20ឆ្នាំនេះលើ2ខែទៀតបើយើងបំលែងទៅជាឆ្នាំបើឧបសម្បទាថ្ងៃហ្នឹងតែប្រហែលនឹងក៏បានវាលើប៉ុន្តែសួរថាចុះយើងយកអា20គុណណា20គុណតើថតត្រង់ខែណាយើងយកថា20គុណទេថតត្រង់ខែណា20គុណយើងគិតអា14ខែហ្នឹងធ្វើយ៉ាងម៉េចដកមកដល់សល់តែ12មកហើយវាគ្រប់មួយឆ្នាំមកយើងបូកមកអត់គាត់តែម្ដងឥឡូវបើនេះបើតែ15កើតខែអាសត់វាចំនួនវាដល់14ខែនោះយើងថយមកក្រោយមក15កើតខែអាសត់មកដល់100ខែបតុពុទ្ធនេះអត់សល់13ពី15កើតខែភក្តពុទ្ធថយមក100ខែស្រាប់12ដល់ណា12ទី12គឺថតក្នុង15កើតខែស្រាប់15កើតខែស្រាប់ណា15កើតខែស្រាប់យើងដក2ខែចេញមកដល់សល់នៅដក2ខែចេញទៅដល់សល់12ទី12វាថយមកដល់15កើតខែស្រាប់ណាចេះបែរថាត្រឹមតែ100ខែស្រាប់ប្រសាទមកទាបានហ្នឹងមិនចាំបាច់ដល់ទៅមួយណា100ខែសុទ្ធទេមែនទេព្រោះយើងគិតអាខែដែលផលសងពីរវាងខែ
ខែខាតហើយនឹងអធិគមានមកយើងសល់2ខែនោះបូកទៅយើងលើកដល់14នោះអញ្ចឹងបើគិតថាថ្ងៃ100ខែ10តែម្ដងវាលើកច្រើនពេកហើយអញ្ចឹងយើងយកតែចំនួនគ្រប់ទេចំនួនគ្រប់វាត្រូវថយមកអញ្ចឹងបានថាឲ្យដល់មកដល់15កើតខែស្រាប់នេះនឹងគឺមានអាយុ19ឆ្នាំ12ខែហើយ12ខែគេ12ខែបម្លែងទៅឆ្នាំវាបានមួយឆ្នាំបែរថានេះនឹងគឺមានអាយុ20ត្រង់ថ្ងៃ15កើត15កើតខែស្រាប់15ខែស្រាប់ត្រង់15កើតខែស្រាប់ប្លោះឲ្យអាចបកប្រសាទមកទៀតក្នុងថ្ងៃ100ខែស្រាប់បានព្រោះ15កើតឲ្យថតក្នុង15កើតវាអត់តពេញលេខតម្លៃទេខ្វះតែមួយយាមកម៉ោង1នាទីក៏បានផងឡើយយើងចាំរួមថ្មីនេះឡើងថ្ងៃស្អែកដើម្បីឲ្យវាពេញលេញតែម្ដងថ្ងៃ100ខែស្រាប់យើងអាចឧបសម្បទាបានណាទាំងចាំអ្នកណាអ្នកណាដែលកើតឆ្នាំថោះឆ្នាំថោះហើយឆ្នាំបច្ចុប្បន្ននេះជាឆ្នាំចរគឺចង់បួសបានរងចាំដល់100ខែស្រាប់គឺបួសបានហើយចឹងឥឡូវខែនេះវាឈានមកដល់ខែស្អីដែរខែកណ្ដឹងចឹងវាលើហើយវាហួហើយវាកាន់ទៅលើហើយកាន់ទៅល្អទៀតណាតែតែយើងមកលើហើយនេះត្រង់ដល់កឹកឲ្យឃើញពីគាត់ណាបានថាអត់ទៅចូលឆ្នាំចោលនេះទៅដំណងខែពុកខែមីអីហ្នឹងទៅតិចនាំយកប្រសាទបទាអត់ដឹងមកឲ្យយើងគិតទៅម៉េចយើងចង់ឆាប់អបសម្បទាណាចាំឲ្យថាយើងគ្រប់ពេញលេញបរិបោសិនទៅតែយើងគិតនេះមិនថាពេញលេញបរិបោគឺថ្ងៃ100ខែស្រាពេលបានថាដុតមកក្នុងខែស្រាយើងឆ្លើយថាដុតក្នុងខែស្រាអបសម្បទានោះអាចអបសម្បទាពេលខាងនោះអាចអបសម្បទាជាពិភពបានហើយហើយយើងដាក់ថ្ងៃមកគឺថ្ងៃ100ខែស្រាឆ្លើយខ្លួនឯងហ្នឹងទេឥឡូវប្រសិនណាបើក្នុងផ្ទៃ7ខែវិញឆ្នាំដដែលចុះឧទាហរណ៍ឆ្នាំដដែលចុះក្នុងផ្ទៃ7ខែយើងរាប់តែ7ខែបានមិនរាប់ក្នុងផ្ទៃ12ខែតែបើសិនណាបើអត់ដឹងស្លាប់ក្នុងអធិកថាលោកឲ្យយើងរាប់7ខែយើងអត់ដឹងកំណត់ខ្លួនយើងថានៅក្នុងផ្ទៃប្រហែលខែប្រហែលខែអត់ដឹងព្រោះកណាសុបិនកណាអាចបើដឹងថាក្នុងផ្ទៃប្រហែលដែរចាំថ្ងៃដែរខ្ញុំទៅដល់7ខែតើអាចថាថាបើមិនដឹងសោះឲ្យរាប់យកត្រឹម7នេះបើអត់ដឹងសោះតែប៉ុណ្ណឹងគឺដឹងណាស់រាប់យកប៉ុណ្ណឹងថាថាខ្លះ8និងខ្លះ10យក10និងខ្លះ9យក9និងខ្លះ11យក11បើដូចសាមណេរស្អីនោះវិញ10ប្រហែលឆ្នាំ17ឆ្នាំ7ខែ7ថ្ងៃនៅសល់ប្រហែលឆ្នាំពេលណាសៃលីដល់ពេលឆ្នាំ7ឆ្នាំ7ឆ្នាំ7ខែ7ឆ្នាំចឹងរាប់យកទៅណាបើសិនណានេះអឺ10អញ្ចឹងថាដល់ក្នុងផ្ទៃដល់19ឆ្នាំមានគាត់តែ1ឆ្នាំទេ9ឆ្នាំវាណាគាត់ថាវាមិនដែរមានដល់ផ្នែកអីហ្នឹងបើសិនជាកាត់ដៃនេះកាត់ឡើងពីស្អីនេះយើងអាចចូលតាមន័យបានឥឡូវគិតដល់7ខែបានបើគិតថានៅក្នុងតៃ7ខែប្រសិនណាមកដល់ថ្ងៃ15កើត
ខែអសុចដល់15កើតខែអសុចមិនតាន់បានស៊ីសងនេះយើងគិតថាអ្នកនោះមានអាយុ19ឆ្នាំអពរខែមែនទេអានេះបើយើងមិនតាន់ស៊ីសងទៅយកផលផលដកផលសងយកមកអត់ដឹងថាចំណេញអត់ដឹងថាអីចឹងយើងបែកបោកដកអត់ទេទេបោកដកមិនឃើញហ្មងពីរហើយណាអានោះយើងផលសងយើងនៅសល់2ខែពីរខែបែកបោកដកអត់ទេទេអត់មិនខាតខាតពេលហើយអា2ខែដែលចំណេញដែលសល់បានមកពីផលសងនេះយើងយកមកបោកជាមួយនឹងអំពិលឃើញអំពិលបោក2បើបើបោក2ឃើញ9កណាឃើញ9ចិត្តបាត់ថាប្រសិនណាមកដល់15កើតខែអសុចគិតពីក្នុងផ្ទៃមក7ខែហើយបោកជាមួយនឹងផលសងដែលយើងចំណេញទៅសល់2ខែបរិថានឹងមានអាយុដល់19ឆ្នាំ19ឆ្នាំ9ខែណា19ឆ្នាំ9ខែគឺថតក្នុងខែ15កើតខែសុចបើនេះថានឹងមានអាយុ19ឆ្នាំ9ខែនៅសល់ប្រហែលខែទៀតទើបអាចឧបសម្បទាបាន3ខែទៀតដើម្បីឲ្យគ្រប់12ទៅយើងបំលែងទៅបានមួយឆ្នាំណាហើយយើងរក9គឺថតក្នុងថ្ងៃ15កើតខែសុចដែរ9ហើយយើងរាប់ពី100ខែសុចពី100ខែសុចដល់15កើតខែកបិតមួយខែបានម៉ាក់10ណាដល់ខែ15កើតខែបងប្រកតាមដំណើលឿនពេកខែលោកតែមិនទាន់បានដល់តែអញ្ចឹង100ខែកបិតដល់15ខែមានកសេខែម៉ាក់2ហ្នឹងម៉ាក់11ឯងណា11ពី100ខែមានកសេដល់15កើតខែបង12អញ្ចឹង12ខែគឺថតក្នុង15ខែបង15កើតខែអូឯងណាតើតែរាប់ដល់ទេណាចាប់ហើយ1 2 3 3ពង3នោះវា12 9នោះវា12អញ្ចឹងនេះនឹងតតដល់ខែ15កើតខែពោះបានអាចពោះបានតាមរួយតើគេថាដល់15កើតខែពោះវា12ខែថ្ងៃទៅបានមួយឆ្នាំប៉ុន្តែអត់ឲ្យ15ទេដើម្បីឲ្យបិញគឺយើងយកថ្ងៃ100ខែពោះណាអ្នកនឹងដល់ថ្ងៃ100ខែពោះមិនអាចមិនអាចគូបានបើអាចបកប្រសੰតិទីពិភពបានបានពេញលេខតោះនេះកន្លែងណាតោះមកហើយអត់ទេទៅបយោទៀតទេពួកឆ្នាំណាស្អីក៏ឲ្យគឺមានវិធីរកអត់ដល់ចាំយកតាមវិធីនេះគឺយើងអត់ចេះព្រាត់អត់ចេះខូចទេតែបើយើងចេះនិយាយបែបសោរយៈបតិឯនោះវាអាចច្រឡំគំយកមកចេះនិយាយនេះឯងបើយើងគិតឲ្យតែឃើញបានប៉ុន្តែវាអត់ត្រូវជាមួយនឹងពុទ្ធសាសនាពុទ្ធសាសនាក៏អង្គវិបត្តិប្រើប៉ុន្តែចាំកតិតែបើឆ្នាំនោះឧទាហរណ៍ថារកបែបដកពុទ្ធសករាជបានទៅតាមនិយាយមិនថាកើតក្នុងអរបច្ចុប្បន្ននេះពុទ្ធសករាជ2562ហើយការកើតម៉ាក់2543ណាតែ3ពីដល់12ដល់
3បាន9ត្រូវហើយ9 6 1 6 15 1តែនេះបាច់ទៅទេមូលតងអញ្ចឹងក៏ឃើញដែរ19តែឃើញតែឆ្នាំទេក្នុងខែទៀតជាពិតវិធីនេះប្រួយតាមថាយើងយកអាមីនោះទៅវាស្រួលជាងចេះផ្លិច4ហោវាលេដល់ទេបានលក្ខណៈ4ហោហើយមកយើងដៃវិធីរំលេងដៃនេះគឺតាមការដឹងមក3ប្រភេទប៉ុន្តែបើជាមានលើនឹងទៀតណាក៏មិនដឹងដែរព្រោះតែយើងនឹងដល់សារជាវខាងនោះវាអត់ក្នុងតាក់តាំងមកមាន3ប្រភេទក្នុងបណ្ដា3ប្រភេទថា2ប្រភេទទៀតថាបុគ្គលទេថាប្រភេទទីអាចចេះចេះស្រាវថាឧស្សាហ៍គិតតែយ៉ាងទៅវាមិនងាយផន់ទេតែពេលយូរយូរគិតម្ដងមកវិញទៅចង់ផន់ហ្នឹងព្រោះទុំ8មិនឃើញខ្ញុំដឹងថាទុំ8វាអត់មានឡូវអស់ហើយមានតែបញ្យល់ទេមានតែសួរនាំមិសិនទុកទុកមើលសួរទៅណាអូយរឿងក៏កណ្ដាលដាក់លំខាត់ឲ្យធ្វើទៅណាអើយអត់ទេរៀបដៃឡៅកណ្ដាលដាក់លំខាត់ចុះបើខ្ញុំរៀបដៃយកតាមទីទៅដល់ដាក់លំខាត់ឆ្នាំមិនដែរទៅយើងថាអ្នកហ្នឹងកើតរូបសានបើកលបុតនឹងអត់អត់ដឹងថាខ្លួនខែសូរិយចក្រតិអត់ដឹងថាខែណាផងនឹងថាសូរិយចក្រតិមិនមានទេបាទសូរិយចក្រតិអត់នេះទេយើងវាទុំកាត់អត់អ្នកដែលធ្វើរឿងអីសម្បត្តិដំណើរនឹងចេះតែដាក់ប្រាក់ទៅអត់ត្រូវវាមានណាវាមានអាចឆ្នាំខ្លះទៅយុរ៉ុបឆ្លងគ្នាវិញយើងយកមកជាការថាខាងចន្ទគតិយើងត្រូវការបំបាច់កិនពុទ្ធសករាជមហាយើងក៏ត្រូវការដឹងឆ្នាំកំណើតឆ្នាំកំណើតខែហើយថ្ងៃថ្ងៃបំបាច់ដឹងថាពុទ្ធវិជ្ជាចន្ទវិជ្ជារបស់ត្រង់ដល់ថា 100% 300% អីគេទៅ15កើតទេតែប៉ុណ្្នឹងទៅបានអត់អត់ដឹងទាំងអស់ទៅអត់ដឹងយើងដល់លើទៅ21ចាំមកប្រសាទទៀតយើងអត់ដឹងតែប៉ុណ្្នឹងទៅចេញនីទៅមកកណ្ដាលទឹកដាក់អឺហើយបំផាន់គ្រឿងមែនសុំខ្លួនសួរមកព្រោះថាបើអត់ដឹងថាអាម្ដាយកុលវត្តហ្នឹងតាំងគាត់នៅក្នុងឆានថោកហ្នឹងដល់ពេលគាត់កុលវត្តការណាតាំងគាត់ដល់9ខែ10ថ្ងៃទៀតពេលម្ដាយកុលវត្តហ្នឹងសម្រាប់គាត់ក្នុងឆានថោកហ្នឹងគេរាប់ពីឆានថោកហ្នឹងដល់ពេលរំអញ្ចឹងយើងទឹកខែទៅខែហ្នឹងបងរាប់ឆ្នាំថោកឆ្នាំថោកណាហើយនេះមិនតន់យកសំណួរមិនក៏តាំងគាត់ក្នុងឆ្នាំថោកដល់ពេលសម្រាប់មកក្នុងឆ្នាំថោកដែរទៅពីរាប់ពីថោកនៅមួយរហូតដល់ចរដល់20ទៅរាប់ទាំងឆ្នាំថោកគណៈចិត្តក្នុងផ្ទៃមកព្រោះក្នុងឆ្នាំថោកដែរគឺនៅក្នុងផ្ទៃប្រមាណខែយើងគាត់តែគិតតែដឹងសិនថាប្រសូតតាំងគាត់ក្នុងឆ្នាំថោកហើយប្រសូតក្នុងឆ្នាំថោកដែរប៉ុន្តែយើងត្រូវដឹងថាតាំងគាត់តាំងពីខែណាមកអត់ថាថាឲ្យគិតពីប្រទេសសំជិតយើងមានញៀនមួយដឹងថាប្រទេសសំជិតមកប្រទេសឲ្យរកយាមប្រទេសមកទៀតអញ្ច
តែបើយើងមិនដឹងទេមានពេកចឹងទេគេអាចស្កែនមើលដែលថាអូប្រហែលខែប្រហែលខែឬក៏ក្នុងផ្ទៃមកក្នុងឆានដដែលក៏ថាក្នុងឆានថតគេរកក្នុងផ្ទៃឧទាហរណ៍បាន9អឺផ្សាយ9ខែ10ថ្ងៃចឹងយើងកត់អានឹងទៅទៅ9ខែ10ថ្ងៃឬហើយចាំយើងរកគ្រប់អាឆ្នាំគាត់តែដល់យើងរកទីថតនឹងមកដល់ចោលមិនឃើញដល់ទៅ19ឆ្នាំ19ឆ្នាំមកហើយមកដល់តុលភួងវិញអាហ្នឹងមានអាយុប៉ុណ្ណឹង9ខែ10ថ្ងៃហើយយើងបោកអាស៊ីសងអាផលសងហ្នឹងទៀតយកមកឃើញចំណេញម៉ាក់វាឡើងទៅគេថាយើងឃើញដល់2ខែចំណេញ2ខែបោក2ខែមកអញ្ចឹងវាឡើងទៅ11ខែ10ថ្ងៃហើយយើងរាប់អាថ្ងៃអាថ្ងៃនេះទៀតពុំមានដល់សល់ថ្ងៃមានសល់អីមានព្រាយទៅទៀតណា100 200 300 400 500 600អញ្ចឹងណាដល់ថ្ងៃនេះយើងអាចថាប្រហែលពី100ទៅបើគាត់យើងយកថ្ងៃ100ប៉ុន្តែដល់ថ្ងៃយើងរាប់ពី100 200 300 400 500ដល់ថ្ងៃហើយទី10ទៅយើងចង់យកអ្វីគឺអារម្មណ៍ថ្មីដែលថាអញ្ចឹងថាដាក់លំហាត់នោះនឹងដាក់ស្អីដែររូបមិនមិនដាក់ទេបាទទេបាទបាទថាខ្លាចថាទៅពេលអត់ចូលទៅធ្វើទៅឯងទៅផ្លេចហ្នឹងណាទៅគិតយុគលរបស់មែនតែទៅផ្លេចអត់មានមានឯកសារចាំយកស្អាតមើលទៅស្អាតសម្រាប់នមោទនីគ្រូព្រះវិជូលនិងព្រះបាទនិងព្រឹកណាមកពេលជិះទៅចូលខ្ញុំទៅណាទៅណាលោកនឹងទៅឆាន់មីណាមិនដែរទេនៅត្រៀមឯកសារទៀតអញ្ចឹងទៅបាទដែរនៅទីលោកឆាន់ហ្នឹងមកបាទអញ្ចឹងយកមកដល់កន្លែងណាណាគេដល់កន្លែងណាមកទៅឆាក់ក្រុមគណៈបានទៅតាមគាត់របស់នេះលេចទៅបាត់គណៈក្រៀមគុកអាមូត